សួស្តីលោកណានៀងជាទីមេត្រីនៅថ្ងៃទី4ខែមិถุนាឆ្នាំ2023នេះជាគម្រប់74ឆ្នាំដែលបារាំងបានបង្កើតទឹកដីកម្ពុជាក្រមតើជារដ្ឋចំណោះវៀតណាមកាលពីថ្ងៃទី4ខែមិถุนាឆ្នាំ1949ក្រោយពីការប្រតិអំណាចអណានិគមនេះបានធ្វើអោយជនជាតិដຳខែក្រមរ៉ាប់លៀនអ្នករស់នៅក្រមរបបអណានិគមយួន ត្រូវប្រតិភពនឹងភ្នុកភ្លើងសង្គ្រាមហែកហួរដណ្ដើមអំណាចគ្នារវាងរដ្ឋាភិបាលសាធារណរដ្ឋវៀតណាមខាងត្បូងជាមួយនឹងរដ្ឋាភិបាលកុម្មុយនីសយួនសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមខាងជើងរយៈពេល74ឆ្នាំនេះព្រោះរដ្ឋផ្មែក្រមត្រូវរងទុបក្នុងភ្នុកភ្លើងសង្គ្រាមនឹងការធ្វើទារុណកម្មដោយរបបយួនទាំងពីរខាងលើគឺទី1 26ឆ្នាំ នៅក្រមអណានិគមនៃរបបយួនខាងត្បូងនិងទី2 48ឆ្នាំប <t> ្រស់នៅក្រមអណានិគមនៃរបបយួនកុម្មុយនីសក្រហមនៃរដ្ឋាភិបាលសាធារណរដ្ឋសង្គមនិយមវៀតណាមបន្តពីគង់តោបយួនកុម្មុយនីសខាងជើងបានធ្វើសង្គ្រាមឈ្នះរបបយួនខាងត្បូងកាលពីឆ្នាំ1975ហើយដាក់បញ្ចូលទឹកដីកម្ពុជាក្រោមបញ្ចប់ជាមួយនឹងទឹកដីយួនខាងជើង ហើយបើកើតទៅជាប្រទេសវៀតណាមតែមួយនៅថ្ងៃទី2ខែកក្ដដាឆ្នាំ1976តនីតិវិធីដែលបារាំងបានបន្តដឹកដីកម្ពុជាក្រមទៅនឹងប្រទេសវៀតណាមដោយរបៀបណាមុននឹងបកស្រាយនៅសំណួរនេះសូមលោកលនាងទស្សនាសង្ខេបបន្តិចសិនអំពីប្រវត្តិដែនដីកម្ពុជាក្រមមុនពេលបារាំងចូលមកធ្វើអាណានិគមនៅក្នុងឆ្នាំ1859 កម្ពុជាក្រមជាដេនដីមួយផ្នែករបស់អាណាចក្រខ្មែរដែលត្រូវក្រុមស្ដាច់ត្រាញ់ត្រកូលត្រិញរបស់យួនចូលមកឆ្លៀនពៀននឹងវិធិអំណាចពីឆ្នាំ1698ដល់ឆ្នាំ1859 161ឆ្នាំដោយមានការប្រកបតស៊ូដេញយួនឆ្លៀនពៀនពីព្ររដ្ឋខ្មែរក្រមម្ចាស់ស្រុកជាបន្តបន្ទាប់ក្នុងនោះមានជាវាយស្រុកប្រាសត្រពាំងសឹងគួយជាដើម ស្ដេចត្រាញ់ត្រកូលងឿងនេះជាក្រុមមួយដែលបាននីរទេសខ្លួនរត់ចោលស្រុកដោយសារសង្គ្រាមដណ្ដើមអំណាចគ្នាជាមួយនឹងក្រុមស្ដេចត្រាញ់ត្រកូលត្រិននៅខាងជើងក្រោយពីអគ្គញាស្រឹងគួយទ្រូរិទ្ធិកាយូនប្រហារជីវិតបាន18ឆ្នាំកងទ័ពជើងទឹកបារាំងបានដកនាំដោយឧត្តមនាវីត្រីប៉ាបានចូលមកដល់ទឹកដីកម្ពុជាក្រម ហើយបានអ្វីដណ្ដើមយកទីក្រុងព្រៃនគរ២រាជកាយូននៅថ្ងៃទី17ខកុម្ភៈឆ្នាំ1859២ឆ្នាំក្រោយមកគឺនៅឆ្នាំ1861បារាវអ្វីយកបានខេតមេសោនៅថ្ងៃទី12ខមេសានិងខេតត្រពាំងចង្វានៅថ្ងៃទី9ខកញ្ញានិងបន្ទាប់មកនៅថ្ងៃទី28ខមីនា ឆ្នាំ1862វ៉េដង់ដាំយកបានខេតលងហោនៅថ្ងៃទី5ខេមីទូណាឆ្នាំ1862ស្ដេចទៅដឹករបស់យួនបានយល់ព្រមចុះសន្ធិសញ្ញាជាមួយបារាំងហើយបានប្រគល់ខេត3គឺប្រេនកកមេសោនិងត្រពាំងចង្វានៃទឹកដីកម្ពុជាក្រមទៅអោយបារាំងជារៀងរហូត5ឆ្នាំក្រោយមកគឺនៅក្នុងខេមីទូណាឆ្នាំ1867 barang ban wei dan dam yok khet chamnuon 3 tit trong pel 5 tngai tae praloh kyu khet long ho neu tngai ti 20 khet mot chruk neu tngai ti 22 ning khet piem neu tngai ti 24 mok dol pel nih khoeng tha tey kampechea krom de krom sdaich trang trakul wing robas yun ban proech pel chit 200 nam dambei dan dam yok pi prateh kampechea management ដណ្ដើមបានត្រឹមតែប្រើកម្លាំងតបវិញនោះទេជាពិសេសគឺដោយបញ្ជូនប្រជាជនទាំងគ្រួសារទាំងគ្រួសារឲ្យចូលនៅតែម្ដងបានទ្លាក់ទៅជារបបបារាំងទាំងអស់ទីបំផុតនៅថ្ងៃទី15ខែមីនាឆ្នាំ1874ស្ដេចទើដឹករបស់យួនបានយល់ព្រមចុះសន្ធិសញ្ញាសន្តិភាពបន្ថែមមួយទៀតទទួលស្គាល់អធិបតេយ្យភាពពេញលេញរបស់បារាំងមកលើដែនដីកម្ពុជាក្រម ជាទឹកដីមួយចំណែកដែលមានប្រទេសកម្ពុជានៅ២ខੰងលេខឈូងសម្បត្តិសៀមនៅ២ខੰងត្បូងសម្បត្តិចិននៅ២ខੰងកាត់និងខេតបុនធួងនៅ២ខੰងជើងបន្ទាប់ពីដੰដំបានទឹកដីកម្ពុជាក្រំពីយួនទាំងស្រុងហើយបារាំងបានលុបចោលនូវប្រព័ន្ធរដ្ឋបាលដែលស្ដេចត្រាញ់ត្រកូលងឿងរបស់យួនបានបង្កើតជា6ខេតកាលពីឆ្នាំ1832ចុលហើយបានបង្កើតជាប្រព័ន្ធរដ្ឋបាលដឹកនាំតាមរបៀបបារាំងវិញ នឹងបានបដូចឈ្មោះទឹកដីកម្ពុជាក្រមទៅជាភាសាបារាំងថា Lacosangsin Barangse សូមបញ្ជាក់ថាពាក្យគូសាំងស៊ីននៅក្នុងភាសាបារាំងនិងពាក្យគូស៊ីនឆៃណានៅក្នុងភាសាអង់គ្លេសมันមានន័យជាភាសាយុនថាគូជីនសិនដែលប្រែជាភាសាខ្មែរថានាងទី9សុំគឺព្រះនាងងកវាងជាមហេសីយុនរបស់ស្តេចខ្មែរប្របត្តិជេជិតថាទី2សុំពី ស្ដាច់ខ្មែរនោះទេភ ieck គូសាំងស៊ីននេះជាឈ្មោះទឹកដីដែលពួកអឺរ៉ុបហៅសម្ដៅលឿនគរចម្ប៉ាតាំងពីមុនសម័យបារាំងចូលមកធ្វើអណានិគមពេលបារាំងយកទឹកដីកម្ពុជាក្រមមកធ្វើជាទឹកដីអេនីសមុទ្ររបស់ខ្លួនក៏បានយកឈ្មោះគូសាំងស៊ីនពីនគរចម្ប៉ាដែលយួនហៅថាអានាមនៅភ ieck កណ្ដាលប្រទេសវៀតណាមសព្វថ្ងៃមកដាក់ឈ្មោះសម្រាប់ហៅទឹកដីកម្ពុជាក្រមវិញ ពេលធ្វើអាណានិគម90ឆ្នាំដេនដេកម្ពុជាក្រមត្រូវបានបារាំងកាត់យកធ្វើជាអាណាខេតរបស់ខ្លួនគ្រប់គ្រងតាមលក្ខណ្ឌិកាសជាដេនដេអេនីសមុទ្ររបស់បារាំងនិងមានជនជាតិបារាំងម្នាក់មកធ្វើជាអភិបាលសម្រាប់គ្រប់គ្រងខុស២រដ្ឋ៤ផ្សេងទៀតនៅក្នុងសហភាពឥណ្ឌូចិនដែលបារាំងបានបង្កើតនោះគឺប្រទេសកម្ពុជាលាវតុងកង់និងអានាម ខេតបិដ្ឋតែត្រូវស្ថិតនៅក្រមអំណាចអណានិគមបារាំងប៉ុន្តែនៅមានត្រង់ត្រីជាប្រទេសមានស្ដេចដឹកនាំនិងមានអំណាចនយោបាយដាច់ពីបារាំងពេលនោះទឹកដីកម្ពុជាក្រមមានការផ្លាស់ប្ដូរប្រព័ន្ធរដ្ឋបាលបីលើកគឺលើកទី1ពីឆ្នាំ1862ដល់ឆ្នាំ1946ហៅថាអណានិគមបារាំងដេនដេគូសាំងស៊ីន លើកទី2ពីឆ្នាំ1946ដល់ឆ្នាំ1948ហៅថាសាធារណរដ្ឋស្វ័យយ័តគូសង្ស៊ីននិងលើកទី3ពីឆ្នាំ1948ដល់ឆ្នាំ1949ហៅថារដ្ឋាភិបាលបណ្ដោះអាសន្នវៀតណាមយោងតាមកិច្ចប្រជុំថ្ងៃទី12ខែមីនាឆ្នាំ1949នៃរដ្ឋសភារាំងសមាជិកសភារាំងម្នាក់គឺលោកអាដុល Omerong oh, ប okay. ានលើកឡើងថាតូបទញ្ញងដេនដេកម្ពុជាក្រមឬកូសាំងស៊ីនមានប្រជាជនចម្រុះជាតិសាសន៍ប្រមាណ4លាន500,000នាក់បន្តពីបានធ្វើអនុនិគមលើទឹកដីកម្ពុជាក្រមអស់90ឆ្នាំនៅថ្ងៃទី4ខែមីធូណាឆ្នាំ1949មានដឹកនាំកម្ពុជារបស់បារាំង៣រូបគឺលោកវ៉ាំងសុងអូរីយ៉ូលជាប្រធានាធិបតី លោកអូលរីកើយជានាយករដ្ឋមន្ត្រីនឹងលោកពលកុស플រីជារដ្ឋមន្ត្រីទឹកដីបារាំងអេនីសមុទ្របានចុះហត្ថលេខារួមគ្នាលើច្បាប់ដែលមានឈ្មោះថាច្បាប់កែប្រែលក្ខន្តិកៈគូសង្ស៊ីននៅក្នុងសហភាពបារាំងលេខ49 733ចុះថ្ងៃទី4ខែមីធុលាឆ្នាំ1949មាន3មេត្រាដែលមានសេចក្តីប្រែសម្រួលជាភាសាខ្មែរដោយខាងក្រោម ប័ណ្ណលេខ69733ចុះថ្ងៃទី4ខែមីធូណាឆ្នាំ1949កែប្រែលក្ខន្តិកៈគូសងសិននៅក្នុងសហភាពបរិង្គយោងតាមបទបීសភានៃសហភាពបរិង្គរដ្ឋសភានឹងក្រមពិគ្រោះនៃសាធារណៈរដ្ឋបរិង្គបានសម្រេចរដ្ឋសភានៃសាធារណៈរដ្ឋបរិង្គបានអនុម័ត ប្រធាននាយតិបដីនៃសាធារណះរដ្ឋបាលរាជរងប្រកាសច្បាប់នេះដោយតទៅមេត្រា1ถนนក្របខ័ណ្ឌមេត្រា60នៃរដ្ឋធម្មនុញ្ញសាធារណះរដ្ឋបាលនិងតាមមាត្រារបស់សភាគូសង្ស៊ីននាសម័យប្រជុំកាលពីថ្ងៃទី23ខែមីនាឆ្នាំ1949លក្ខន្តិកៈទឹកដីគូសង្ស៊ីនបានត្រូវកែប្រែតាមមេត្រាដោយមានចែងខាងក្រោមមេត្រា2 ទឹកដីកូសាំងស៊ីនត្រូវបានប្រកាសទៅជារដ្ឋចំណុះវៀតណាមយោងតាមសេចក្តីប្រកាសរួមកាលពីថ្ងៃទី5ខែមីតុលាឆ្នាំ1948និងសេចក្តីប្រកាសរបស់រដ្ឋាភិបាលបារាំងកាលពីថ្ងៃទី19ខែសីហាឆ្នាំ1948ទឹកដីកូសាំងស៊ីនធ្លាប់ស្ថិតនៅក្នុងលក្ខណ្ឌិកាសជាទឹកដីឯនីយសមត្ថរបស់បារាំងធៀបហើយ មេត្រ well ា3ក្នុងករណីមានការផ្លាស់ប្ដូរលក្ខណ្ឌិកះនៅវៀតណាមលក្ខណ្ឌិកះគូសង្ស៊ីននឹងក្លាយជាប្រធានបទនៃការពិភាក្សាឡើងវិញដោយសភាខាងលើដោយមានចែងនៅក្នុងមេត្រា75លេខរតធម្មនុញ្ញចំពូកទី8ស្ដីពីសហភាពបារាំងច្បាប់នេះនឹងត្រូវបានអនុវត្តដោយច្បាប់រដ្ឋធ្វើនៅទូឡុងថ្ងៃទី4ខែមីធូណាឆ្នាំ1949 Walenson Oriol ប្រធានាធិបតី Alricoy នាយករដ្ឋមន្ត្រី Paul Cos Flore រដ្ឋមន្ត្រីទឹកដីបារាំងអេនីសមុទ្រសូមបញ្ជាក់ថានៅពេលដែលបារាំងបានប្រកាសច្បាប់ថ្ងៃទី4ខែមីធុនាឆ្នាំ1949នោះវាត្រូវឆ្លងកាត់ភ្នុកភ្លើងសង្គ្រាមដណ្ដើមអំណាចគ្នារវាងយួនខាងត្បូងនិងយួនខាងជើងអស់រយៈពេល27ឆ្នាំ តើបកម្ពុជាក្រមបានខ្លាយចិត្តទឹកដីមួយភាគពេញលិញរបស់ប្រទេសវៀតណាមដែលយួនហៅថាឯកភាពទឹកដីទាំងបីភាគឬទាំងបីគីចូលគ្នានៅឆ្នាំ1976ប្រសថានៅពេលដែលបារាំងប្រកាសច្បាប់នេះជនជាតិយួនមានរដ្ឋភិបាលដល់ទៅទីឯណោះទីមួយរដ្ឋភិបាលសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមខាងជើងដែលមានហូជីមិញជាមេដឹកគមនុនិយម បានប្រកាសឯករាជ្យនៅឆ្នាំ1945និងបានបង្កើតជាកងទ័ពប្រយុទ្ធប្រឆាំងនឹងបារាំងនិងទី2រដ្ឋាភិបាលរដ្ឋវៀតណាមជារដ្ឋាភិបាលមួយគ្មានឯករាជ្យពេញលេញស្ថិតនៅក្នុងក្របខ័ណ្ឌនៃសាធារណរដ្ឋបារាំងសេសដែលមានបាវដាយជាស្ដេចជួនចុងក្រួយបងអស់ដែលត្រូវហូជីមិញធ្វើបដិវត្តបងខំឲ្យដាក់រាជនៅក្នុងឆ្នាំ1945មកធ្វើជាប្រធានរដ្ឋ ការបង្កើតរដ្ឋាភិបាលរដ្ឋវៀតណាមនេះជាយុទ្ធសាស្ត្រមួយរបស់បារាំងដែលមានឈ្មោះថាដំណោះស្រាយបាវដាយដើម្បីបង្វែងពីសង្គ្រាមបារាំងយួនទៅជាសង្គ្រាមរវាងយួនជាមួយនឹងយួនគ្នាឯងទៅវិញតាមរយៈការផ្ដាល់ក្រដាស់មួយសន្លឹកចុះថ្ងៃទី4ខែមីតុនាឆ្នាំ1949ប្រកល់ទឹកដីអយរដ្ឋាភិបាលរបស់បាវដាយតែมันបានប្រកល់អយរដ្ឋាភិបាលរបស់ហូជីមិញទេ ហូជីមិញបានទទួលស្គាល់រដ្ឋភិបាលនឹងឯក្រិចរបស់បាវដាយឡើយដោយបានចោទបាវដាយនឹងរដ្ឋវៀតណាមថាជាអាយ៉ងរបស់បារាំងហើយសង្រ្គាមរវាងយួនបាវដាយដែលមានបារាំងគមត្រូលជាមួយនឹងយួនកុម្មុនីសហូជីមិញឆេះកាន់តែខ្លាំងឡើងៗតើនិតិវិធីដែលបារាំងប្រកាសច្បាប់លេខ9733ចុះថ្ងៃទី4ខែមីទុលាឆ្នាំ1949 កែប្រែលក្ខន្តិកៈដេនដេគូសាំងស៊ីនក្នុងការប្រជពទឹកដីកម្ពុជាក្រមទៅជារដ្ឋចំណោះវៀតណាមធ្វើឡើងដោយរបៀបណាដើម្បីធ្វើឲ្យស្របច្បាប់ក្នុងការប្រកលទឹកដីកម្ពុជាក្រមឲ្យទៅរដ្ឋភិបាលរបស់បាវដាយនោះសភាបារាំងត្រូវអនុវត្តទៅតាមនីតិវិធីដោយខាងក្រមជំហានទី១សភាបារាំងត្រូវអនុម័តច្បាប់មួយដើម្បីបង្កើតជាសភាដេនដេគូសាំងស៊ីន អយស្របទៅតាមមាត្រាទី77នៃរដ្ឋធម្មនុញ្ញរបស់បារាំងសាភียដេនដេគូសាំងស៊ីនមានករណីយកិច្ចផ្ដល់ឬបញ្ចេញយោបល់អំពីការផ្លាស់ប្ដូរលក្ខន្តិកៈនៅដេនដេគូសាំងស៊ីនគឺការប្រជពតទឹកដីគូសាំងស៊ីនឱ្យជាប់ជាមួយនឹងទឹកដីរបស់វៀតណាមជុំហ៊ានទី2សាភียបារាំងដែលក្នុងនោះរួមមានសាភียសហភាពបារាំង រដ្ឋសភានឹងក្រមពិគ្រសាសាធារណៈរដ្ឋត្រូវអនុម័តបាប់មួយដោយយោងតាមយុបល់របស់សភាគូសង្ស៊ីនដើម្បីឲ្យស្របទៅតាមមាត្រា75នៃរដ្ឋធម្មនុញ្ញរបស់បារាំងយោងតាមនីតិវិធីខាងលើនៅថ្ងៃទី12ខែមីនាឆ្នាំ1949រដ្ឋសភាបារាំងបានបោះឆ្នោតដោយមាន339សម្លេងគាំទ្រនិង201សម្លេងប្រឆាំង សម្រាប់អនុម័តប័ត្រមួយស្តីពីការបង្កើតសភីដេនដេគូសាំងស៊ីនដែលសភីនេះមានតួនាទីក្នុងការបោះឆ្នោតដើម្បីផ្លាស់ប្តូរនូវលក្ខន្តិកៈឬស្ថានភាពនៃដេនដេគូសាំងស៊ីនក្នុងការប្ចប់ទឹកដីកម្ពុជាក្រមទៅជារដ្ឋចំណោះរបស់វៀតណាមឬដោយមានការជ្រើសរើសនូវលក្ខន្តិកៈដតេទៀតស្ថិតនៅក្នុងក្របខ័ណ្ឌសហភាពបារាំង បន្ទាប់ពីបានអនុម័តបាន២ថ្ងៃរួចនៅថ្ងៃទី14ខែមីនាប្រធានាធិបតីបារាំងវ៉ង់សុងអូរយូលនិយោគ្របថាមន្ត្រីបារាំងអងរីកយនិងរដ្ឋមន្ត្រីទឹកដីបារាំងអេនីសមុទ្រពុលកូស플រេបានរួមគ្នាចូលហត្ថលេខានិងប្រកាសឲ្យប្រជាប្រិយច្បាប់នេះជាផ្លូវការនេះជាច្បាប់លេខ9 b 139ដែលមាន5ម িত্র ាស្ដីពីការបង្កើតសភារតំណាងរាសសម្រាប់ការបោះឆ្នោតនៅដេនដេគូសាំងស៊ីនម িত্র ាមួយនៃច្បាប់នេះបានតម្រូវឲ្យសភារគូសាំងស៊ីនត្រូវមានសមាជិកទាំងអស់ចំនួន64នាក់ក្នុងនោះមានបារាំង16នាក់និងយួន48នាក់ នៅក្នុងមាត្រា4បានចែងថាសភានេះមានការណេយយកម្មផ្ដាច់មុខក្នុងការប្ដលយោបល់របស់ខ្លួនអយស្របតាមមាត្រា75នៃរដ្ឋធម្មនុញ្ញបារាំងស្ដីពីការផ្លាស់ប្ដូរលក្ខន្តិកៈនៃទឹកដីគូសាំងស៊ីនឬកម្ពុជាក្រមនៅក្នុងក្របខ័ណ្ឌរបស់សហភាពបារាំងឬបច្ចុប្បន្នជាមួយនឹងរដ្ឋចំណុះនៃប្រទេសវៀតណាមឬក៏តាមរយៈការជ្រើសរើសលក្ខន្តិកៈដតីទៀត ដែលមានចែងនៅក្នុងមេត្រា60នៃរដ្ឋធម្មនុញ្ញនៅថ្ងៃទី10ខែមេសាឆ្នាំ1949សភារបស់គូសាំងស៊ីនបានកើតឡើងជាផ្លូវការតាមរយៈការបោះឆ្នោតមួយនៅតាមខេតខណ្ឌទូទាំងដែនដីកម្ពុជាក្រមដើម្បីជ្រើសរើសតំណាងរាស្ត្រសម្រាប់ធ្វើការនៅក្នុងសភានេះតំណាងរាស្ត្រជាជនជាតិយួនបានខ្លះជាសមាជិកដាច់ច្រើនលឹះលុបនៅក្នុងសភាថ្មីនេះ លទ្ធផលនៃការបោះឆ្នោតសភាដេនដេកូសាំងស៊ីនមានតំណាងរាជជនជិតយួនចំនួន50អ្នកនិងជនជិតបារាំងចំនួន16អ្នកនៅថ្ងៃទី23ខែមេសា13ថ្ងៃបន្តពីការបោះឆ្នោតសមាជិកសភាចំនួន63រូបដែលមានវត្តមាននៅក្នុងសភាកូសាំងស៊ីនក្នុងនោះ55អ្នកបានបោះឆ្នោតគាំទ្រ6អ្នកទជំទាស់និង2អ្នកអនុពវិទ្យា អនុម័តលើសេចក្តីសម្រេចភ្នំការប្រជពទឹកដីកម្ពុជាក្រមឱ្យចូលជាទឹកដីរបស់យួនតាំងពីគីផ្សេងទៀតតាមអ្វីមួយដែលយួនហៅថាឯកភាពទឹកដីតាំងពីគីឱ្យរួមចូលគ្នាជាប្រទេសវៀតណាមតែមួយបន្ទော်ពីសភាកូសង្ស៊ីនប្រកាសសេចក្តីអនុម័តខាងលើបាវដាយបានរងចាំរដ្ឋសភារាំងអនុវត្តតាមអនុសាសរបស់ខ្លួនឡើយ កົດបានប្រញាប់ប្រញាល់ធ្វើមាតុភូមិនិវត្តនៅថ្ងៃទី25ខែមេសាឆ្នាំ1949ដោយស្ងាត់ស្ងាត់និងមានការរៀបចំពិធីស្វាគមន៍ធំដុំនោះទេបន្ទាប់ពីកົດបាននិរទេសខ្លួនទៅនៅបារតេសអស់បេីឆ្នាំទីបំផុតបាវដាយបានត្រឡប់ចូលស្រុកវិញដើម្បីរងចាំសិក្ដីសម្ដេចចុងក្រួយរបស់សភាបារាំងក្នុងការបកប្រែទឹកដីកម្ពុជាក្រមទៅទឹកដីវៀតណាម trong chumnuich nih yeung meul khoen tha head de nom oy barang mien sat bchob tey de kampuchea krom teuv vietnam noh doy sa saphea damnang rieh nei ku sangsin nie peh noh sat tey che barang ning chon chit yuon tng oh mon mien damnang rieh che chon chit dam khmae krom muoy rup na lai mun pel barang anumat ning prokas che phleaka noi chbab lek 49 733 choh tngai ti 4 kemi thnal chnam 1949 ក្នុងការបញ្ចប់ទឹកដីកម្ពុជាក្រមទៅវៀតណាមនោះសភារខាងទាំងបីរួមមានសភាសហភាពរដ្ឋសភារនៃក្រុមប្រឹក្សាសាធារណការរដ្ឋនិងរដ្ឋសភារព្រមតាំងឋានៈកម្មការដេនដេបារាំងអេនីសមុទ្របានចុចជែកដេញដោលគ្នាលើកម្រងច្បាប់នេះតែប្រមាណលើកបំណោះកម្រងច្បាប់នេះមានការកែប្រែបន្តិចបន្តួចដោយសារមានការត ਵਾ ២ប្រតិភូនៃប្រទេសកម្ពុជា នឹងតំណាងរាជរដ្ឋាភិបាលឆ្លាស់ដែលពួកគេជួយការពារផលប្រយោជន៍របស់កម្ពុជានិងផលប្រយោជន៍របស់ខ្មែរនៅកម្ពុជាក្រមនៅថ្ងៃទី17ខែឧសភាឆ្នាំ1949លោកអង់រីកយជានាយករដ្ឋមន្ត្រីបារាំងនិងលោកពុលកូស플រេជារដ្ឋមន្ត្រីទឹកដីបារាំងអេនីសមុតបានដាត់ជូនរដ្ឋសភាបារាំងដើម្បីពិនិត្យនៅគម្រោងច្បាប់បច្ចុប្បន្នទឹកដីគូសាំងស៊ីនទៅវៀតណាម របបព្រៀងនេះមាន3មេត្រាមេត្រា1ក្នុងក្របខណ្ឌមេត្រា60នៃរដ្ឋធម្មនុញ្ញសាធារណះរដ្ឋបាលរងនឹងតាមបទរបស់សភាដេនដេគូសាំងស៊ីននាសម័យប្រជុំកាលពីថ្ងៃទី23ខែមីសាច់ឆ្នាំ1949លក្ខន្តិកៈទឹកដីគូសាំងស៊ីនបានត្រូវកែប្រែតាមមេត្រាដោយមានចែងខាងក្រោម មាត្រា2ទឹកដីកូសាំងស៊ីនត្រូវបានបញ្ចប់ទៅជារដ្ឋចំណោះវៀតណាមយោងតាមសេចក្តីប្រកាសរួមកាលពីថ្ងៃទី5ខែមិถุนាឆ្នាំ1948និងសេចក្តីប្រកាសរបស់រដ្ឋាភិបាលបារាំងកាលពីថ្ងៃទី19ខែសីហាឆ្នាំ1948ទឹកដីកូសាំងស៊ីនឈប់ស្ថិតនៅក្នុងលក្ខណ្ឌិកាសជាទឹកដីឯនាយសមុទ្ររបស់បារាំងទៀតហើយមាត្រា3បົດបញ្ញត្តិនៃច្បាប់នេះនឹងត្រូវទទួលជាមូខា ក្នុងករណីដែលមានការផ្លាស់ប្តូរលក្ខណ្ឌិកៈប្រទេសវៀតណាមនៅក្នុងសហភាពបារាំងនៅថ្ងៃទី19ខែឧសភាឆ្នាំ1949សភាសហភាពបារាំងបានបើកិច្ចពិភាក្សាលើគម្រងច្បាប់នេះបន្តពីចੋជេគនៀអស់មួយថ្ងៃមួយយប់មកសភាបានអនុម័តលើមេត្រា1និងមេត្រា2ប៉ុន្តែមេត្រា3ត្រូវបានកែប្រែទាំងស្រុងដោយសារមានការតវ៉ាពីគណៈប្រតិភូខ្មែរទាំង4រូប គ <luc> ឺលោកសុកឆុងលោកស៊ឹមវ៉ាលោកធុនអុកដែលមានប្រា្អងម្ចាស់ខ្សត្រីមរូតដំពីងពីងយុគកុនធរជាប្រធានគណៈប្រតិភូខ្មែរនៅក្នុងកិច្ចជំនុំប្រឆាំងនឹងការបញ្ចប់ទឹកដីកម្ពុជាក្រមទៅវៀតណាមមេត្រាបៃដែលបានកែប្រែឡើងវិញនោះមានសេចក្តីថាដំណងការណីដែលលក្ខន្តិកៈប្រទេសវៀតណាមត្រូវកែប្រែលក្ខន្តិកៈដែនដេគូសឹងស៊ីននិងត្រូវបាន ទុតិយកម្មវត្ថុនៃការសម្្រេចរបស់សភាខាងលើដោយមានចែងនៅក្នុងមាត្រា75នៃរដ្ឋធម្មនុញ្ញជំពូក8សហភាពបារាំងទីបំផុតនៅថ្ងៃទី3ខែមីតុលាឆ្នាំ1949សមាជិកសភាចំនួន588រូបនៅក្នុងរដ្ឋសភាបារាំងបានបោះឆ្នោត367សម្លេងស្របនិង221សម្លេងប្រឆាំងលើគម្រោងច្បាប់ កែប្រែលក្ខន្តិកៈទឹកដីគូសងសិននៅក្នុងសាខាភិបារាំងដើម្បីភ្ជាប់ទឹកដីកម្ពុជាក្រមទៅវៀតណាមការបោះឆ្នោតនេះធ្វើឡើងបន្ទាប់ពីគណៈកម្មការទឹកដីបារាំងឯនាយសមុទ្រសភារសាហាភិបរដ្ឋសភានិងរដ្ឋសភានៅក្រមប្រឹក្សាសាធារណះរដ្ឋបារាំងបានធ្វើវិសោធនកម្មចោចឆែកដេញដោលគ្នាតាំងពីពេលកណ្ដាលខែឧសភាមក ដើម្បីច្បាប់នេះបានចិញ្ញជាធរមានតាមលក្ខណ្ឌត្រូវមាន311សម្លេងស្របពីសមាជិកសភាតែការបោះឆ្លោតកែប្រែច្បាប់នេះមានសម្លេងស្របឡើងទៅដល់367ឯណោះដែលអាចធ្វើឲ្យរដ្ឋសភាមានលទ្ធភាពពេញលេញក្នុងការអនុម័តបញ្ចប់នៅលក្ខណ្ឌិកាសគូសង្ស៊ីនជាទឹកដីអេនីសមុទ្ររបស់បារាំងដោយបានបញ្ចប់ទឹកដីកម្ពុជាក្រមដែលជាទឹកដីរបស់ប្រទេសកម្ពុជាទៅ ជាមួយនឹងទឹកដីរបស់ប្រទេសវៀតណាមមួយថ្ងៃបន្ទាប់ពីសភាបានអនុម័តនៅថ្ងៃទី4ខែមីទុឡាឆ្នាំ1949មានដកនំបារាំងទាំង3រូបគឺលោកវ៉ង់ស៊លអូរយូលជាប្រធាននីតិប្បញ្ញត្តិលោកអង់រីកយជានាយករដ្ឋមន្ត្រីនិងលោកពូលកូស플៉រ៉េតជារដ្ឋមន្ត្រីទឹកដីបារាំងអេនីសមុទ្របានចុះហត្ថលេខាលើច្បាប់លេខ49733 ស្តេចពីការកែប្រែលក្ខន្តិកៈគូសសម្គាល់នៅក្នុងសហភាពបារាំងបេចប់ទឹកដីកម្ពុជាក្រមទៅនឹងទឹកដីវៀតណាម10ថ្ងៃក្រួយមកគឺនៅថ្ងៃទី14ខែមិถุนាឆ្នាំ1949បាវដាយនិងលោកលេអុងភីញុលជាស្នងការជាន់ខ្ពស់នៃសហព័ន្ធឡង់ដូជិនបានជួបគ្នានៅក្នុងពិធីផ្លើការមួយនៅទីក្រុងព្រៃនគរដើម្បីប្តេនសារលិខិត ក្នុងការផ្ដាល់អាក្រិកនៅក្នុងក្របខ័ណ្ឌសហភាពបារាំងដល់វៀតណាមនៅក្នុងពិធីនេះកម្ពុជាក្រមត្រូវគេដាក់បញ្ជូនជាភិលកាទៅជារដ្ឋចំណុះវៀតណាមជារដ្ឋថាភិบาลមួយដែលបាវដាយបានប្រកាសបង្កើតជាភិលកានៅថ្ងៃទី2ខែកក្ដាឆ្នាំ1949ដោយមានរដ្ឋធានីនៅទីក្រុងប្រេនាកូ ត <Tabii> <tuk> ba bon ំបេយ៍បារាំងបានប្រកល់ទឹកដីកម្ពុជាក្រមអោយទៅរដ្ឋថាភិบาลរបស់បារបដៃនៅក្នុងឆ្នាំ1949ក្ដីតែរហូតមកដល់ឆ្នាំ1956ទើបបារាំងបានដកអាណានិគមទាំងស្រុងចេញពីដេនដេកម្ពុជាក្រមការដកអាណានិគមនេះដោយសារទីមួយបារាំងបានចាស់កិច្ចព្រមព្រៀងនៅទីក្រុងសឺណែវស្ដីពីការបញ្ចប់អាណានិគមនៅអនុជិនទី2 បញ្ហាអស្ថិរភាពនយោបាយនិងបញ្ហាខ្វះខាតហេដ្ឋារចនាសម្ព័ន្ធរបស់បារាំងទី3បារាំងត្រូវការបញ្ជូនកងទ័ពទៅទប់ទល់នឹងការបះបោរទាមទារឯករាជ្យនៅអល់ស៊ីរីជាប្រទេសមួយស្ថិតនៅក្នុងទ្វីបអាហ្វ្រិកខាងជើងដែលត្រូវបានស្ថិតនៅក្រមអណានិគមបារាំងចាប់ពីឆ្នាំ1830ដល់ឆ្នាំ1962 ន <sh> ឹងទី4សហរដ្ឋ <shallish> អ <swan> <da> ាម <shallish swan> <ta> េរ <shallish swan> ិកបានចែងមុខជំនួយសេដ្ឋកិច្ចនិងយោធាដល់រដ្ឋាភិបាលយួនខាងត្បូងដែលមានទីតាំងនៅលើទឹកដីកម្ពុជាក្រមដើម្បីប្រឆាំងនឹងរបបយួនកុម្មុយនិស្តខាងជើងបន្តពីកិច្ចប្រំព្រៀងទីក្រុងសឺណែវដើម្បីបញ្ចប់សង្គ្រាមនៅឥណ្ឌូចិនឆ្នាំ1954វៀតណាមត្រូវបួសជាពីរប្រទេសគឺពីខែសីស្រប់ទី17ទៅខាងត្បូង ក្របដិនដោព្រឹទ្ធិដីកម្ពុជាក្រមក្របក្រងដោយរដ្ឋភិបាលបាវដាយនិង២ខ្សែស្រោបទី17ទៅខាងជើងក្របក្រងដោយក្រមកុំនុនីសហូជីមិញមួយឆ្នាំបន្ទាប់ពីកិច្ចប្រំប្រែងទីក្រុងសើណាវគឺនៅឆ្នាំ1955លងដនយីមជាមនុស្សสนิทនឹងสหរដ្ឋអាមេរិកបានធ្វើប្រជាម ते សមួយដេញបាវដាយចេញពីអំណាចនឹងបានបង្កើតជារដ្ឋភិបាលសាធារណរដ្ឋវៀតណាម នៅលើទឹកដីកម្ពុជាក្រមបន្ទតធ្វើសង្រ្គាមច្បាំងជាមួយនឹងរដ្ឋថាភិបាលសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមខាងជើងរបស់ហូជីមិញអូបានឡៃអស់រយៈពេល20ឆ្នាំបាវដៃបាននិរទេសខ្លួនទៅនៅបារាំងរហូតដល់ស្លាប់នៅក្នុងឆ្នាំ1997ក្នុងចំណោមអាយុ83ឆ្នាំនិងហូជីមិញជាសត្រូវជាមួយនឹងបាវដៃក៏បានស្លាប់ដោយជំងឺខាងបេះដូង ន Poo. Pool. Pool. ៅថ្ងៃទី2ខែកញ្ញាឆ្នាំ1969ក្នុងជនអមរយុ79ឆ្នាំនៅហាណោយគណៈដែលសង្គ្រាមនៅមិនតន់ចាប់នោះឡើយនៅថ្ងៃទី30ខែមេសាឆ្នាំ1975កងតបយួនគមនុនិសខាងជើងបានធ្វើសង្គ្រាមឆ្នះយួនខាងត្បូងហើយបានបង្កើតជារដ្ឋថាភិบาลយួនតែមួយហៅថាសាធារណរដ្ឋសង្គមនិយមវៀតណាមនៅថ្ងៃទី2ខែកក្ដាឆ្នាំ1976 tang pi pe noh mok yon chit dam khmae krom troe roh nou krom robop ananikom thmey muoy tiet noh keu ananikom yuon kommunis krahom rohot mok dal pel pachyabonn khnyom thach prey chea kuen samleng kampuchea krom v okk tveu sikdey rieka pi saharat amreek